នាទីសិល្បៈនិងកីឡាប្រចាំសប្តាហ៍ដោយលោកស្រីសានចន្ទថាវីចានលោកអ្នកនាងកញ្ញាជាទីមេត្រីនីតិសិល្បៈនិងកីឡាប្រចាំសប្តាហ៍នៅថ្ងៃនេះនាងខ្ញុំនឹងលើកយកនៅប្រធានបទស្ដីអំពីប្រវត្តិខ្លះៗនៃឧបករណ៍ត្រខ្សែ2ជូនដូចតទៅនៅនាងកញ្ញាជាទីមេត្រីកន្លងមកលោកអ្នកប្រកាសជាធ្លាប់បានឃើញនិងបានស្គាល់រួចមកហើយអំពីឧបករណ៍ខ្មែរត្រខ្សែ2ប្រភេទត្រខ្សែ2មានដូចជាត្រអ៊ូលេងក្នុងវងភ្លេងមហោរីត្រអ៊ូចំហៀងលេងក្នុងវងភ្លេងបាសាក់ត្រធំត្រសោធំត្រសោតូចត្រឆេអ៊ូត្រឆេសោត្រទាំងអស់នេះមានខ្សែសំនៀង2ខ្សែតូចឈ្មោះខ្សែឯកខ្សែធំឈ្មោះខ្សែកត្រមានប្រលូត2សម្រាប់រឹតខ្សែសំនៀងមានខ្សែកដូចគ្នាសម្រាប់ចងខ្សែសំនៀងទាំង2ឲ្យគៀកទៅនឹងដងត្រង់ក្រោមប្រលូតដើម្បីងាយស្រួលក្នុងការប្រើម្រាមដៃចុចលើខ្សែត្រខ្សែ2មានយ៉ងប្រហាក់ប្រហែលគ្នាដាក់លើសន្ទះដើម្បីត្រខ្សែសំនៀងឲ្យផុតពីកែមបំពង់សំនៀងពួកត្របែបនេះត្រូវដាក់ខ្សែឆាកក្នុងចន្លោះខ្សែសំនៀងទាំង2មិនដាក់ក្រៅដោយឆាកត្រខ្មែរទេកាលពីសម័យមុនខ្សែឆាកធ្វើអំពីសំណុំសរសៃសូត្រសំណុំជក់ត្នោតសំណុំកន្ទុយសេះឬសំណុំសរសៃធៀងម្នាស់ប៉ុន្តែបច្ចុប្បន្ននេះគេយកសំណុំសរសៃជ័រនីឡុងឆ្មាឆ្មាមកប្រើជំនួសវិញគេយកជ័រឈើស្រាលមករូតចុះឡើងលើខ្សែឆាកដើម្បីឲ្យខ្សែឆាកជាប់ជិតស្អិតងាយនឹងទាញសំនៀងចេញពីខ្សែទាំងពីរខ្សែសំនៀងសម័យដើមធ្វើអំពីសរសៃសូត្រវិញចូលគ្នាប៉ុន្តែបច្ចុប្បន្ននេះគេប្រើខ្សែលោហៈធាតុជំនួសវិញដងនិងប្រលួតច្រើនតែយកឈើរឹងមកធ្វើដូចជាឈើនីងនួនឈើខ្មៅឈើក្រញូងជាដើមចំណែកឯបំពង់សំនៀងចំពោះត្រអ៊ូគេយកត្រឡោកដងធំធំមានរាងដូចក្បាលដំរីមកធ្វើយកស្បែកពស់មកពីធ្វើជាសន្ទះចំពោះត្រអ៊ូចំហៀងគេយកត្រឡោកដងធម្មតាមកកាត់យកពាក់កណ្ដាលមកធ្វើយកឈើស្រាលធ្វើជាសន្ទះចំពោះត្រធំកាលពីសម័យដើមគេយកបោតប្រេងកាតជ្រុងធន់ធំមកធ្វើក៏ប៉ុន្តែបច្ចុប្បន្នគេយកឈើល្អមកក្រលឹងលងធ្វើបំពង់សំនៀងចំពោះត្រសាលធំគេយកស្នូកអណ្ដើកឬបំពង់ឫស្សីធន់ធំល្មមមកធ្វើក៏ប៉ុន្តែបច្ចុប្បន្នធ្វើអំពីបំពង់ឈើចំពោះត្រសាលតូចត្រឆេអ៊ូត្រឆេសោគេយកបំពង់ឫស្សីតូចល្មមមកធ្វើប៉ុន្តែបច្ចុប្បន្ននេះគេក្រលឹងលុងឈើល្អល្អដូចជាឈើនីងនួនឈើបេងឈើខ្មៅឈើក្រញូងឬភ្លុកដំរីធ្វើជាបំពង់ជំនួសវិញពួកត្រនេះគេយកស្បែកពស់មកពីធ្វើជាសន្ទះចំពោះត្រមានខ្សែ2ទាំងអស់នេះនៅពេលកោតម្ដងម្ដងគេប្រើកុលម្រាមដៃសម្រាប់ចុចលើខ្សែសំនៀងមិនប្រើចុងម្រាមដៃដោយការកោតត្ររបស់ជនជាតិចិនឡើយឥឡូវនេះនាងខ្ញុំសូមអនុញ្ញាតនាំអារម្មណ៍លោកអ្នកមកស្វែងយល់អំពីមុខងារសំខាន់ៗរបស់ត្រនេះមួយនេះមួយត្រអ៊ូត្រនេះមានមុខងារសំខាន់ចូលរួមប្រគំជាមួយនឹងឧបករណ៍ដទៃទៀតក្នុងវង់ភ្លេងការបុរាណនាដើមសតវត្សទី20និងនៅក្នុងវង់ភ្លេងមហោរីត្រនេះមានដំណើរសាច់បទមិនដូចត្រដទៃនោះឡើយ
គឺសម្រាប់ជួយបន្តឬផ្ដក់ពីមុខពីក្រោយឬសោកត្រង់កន្លែងចន្លោះចន្លោះសាច់បត់របស់ឧបករណ៍ដតីនិងសម្រាប់ក្នុងពពួកឧបករណ៍ខាត់សាច់បត់ភ្លេងក្រោយពួកឧបករណ៍ដតីធ្វើយ៉ាងណាឲ្យសំនៀងរបស់ខ្លួនមានសម្រស់លេចធ្លោផុតពីគេឯងត្រនេះរឹតខ្សែសំនៀងបានពីរបែបកាលណាគេយកវាទៅប្រគំក្នុងវង់ភ្លេងការបុរាណគេត្រូវរឹតខ្សែស្មើឬហៅរឹតចំហៀងក៏បានមានចន្លោះ4ប្រសិនបើគេយកវាទៅប្រគំជាមួយឧបករណ៍ដតីក្នុងវង់ភ្លេងមហោរីគេត្រូវរឹតសោឬហៅម្យ៉ាងទៀតថារឹតភ័ណ្ឌមានចន្លោះ5ត្រអ៊ូចំហៀងត្រអ៊ូចំហៀងមានមុខងារសំខាន់សំខាន់2យ៉ាងគឺសំខាន់ក្នុងវង់ភ្លេងល្ខោនបាសាក់និងសំខាន់ម្យ៉ាងទៀតក្នុងវង់ភ្លេងល្ខោនយីកេបច្ចុប្បន្ននៅក្នុងវង់ភ្លេងទាំងពីរនេះត្រអ៊ូចំហៀងមានទូនាទីផ្ដើមចេញបទនាំមុខឧបករណ៍ដតីក្នុងពេលប្រគំម្ដងម្ដងអ្នកចម្រៀងទាំងឡាយនិងឧបករណ៍ផ្សេងទៀតត្រូវរង់ចាំការបើកបទរបស់ត្រអ៊ូចំហៀងនេះជាមុនបន្តិចសិនមុននឹងចូលចំណុចច្រៀងឬចំណុចចេញរបស់ខ្លួនត្រនេះមានសំនៀងតូចស្រាលជាងត្រអ៊ូមហោរីពីស្បែករបៀបរឹតខ្សែសំនៀងមានតែមួយបែបគឺត្រធំត្រធំគឺជាប្រភេទត្រមួយបែបធន់ធំជាងគេក្នុងចំណោមត្រទាំងអស់នៅក្នុងប្រទេសកម្ពុជានៅចន្លោះឆ្នាំ1960មាននៅក្នុងព្រះបរមរាជវាំងនិងឆ្នាំ1964មាននៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈផ្នែកភ្លេងបុរាណត្រនេះមានរាងរើដូចជាត្រសោធំសុទ្ធសាធតែរឹតខ្សែដោយត្រអ៊ូមហោរីទៅវិញត្រនេះមានដំណើរសាច់បត់អន្លាយអន្លាយមួយមួយចំចំមិនបំភ្លៃទេត្រសោតូចត្រសោតូចមានមុខងារសំខាន់សំខាន់ដូចជាប្រើប្រាស់នៅក្នុងវង់ភ្លេងមហោរីវង់ភ្លេងអាយ៉ៃវង់ភ្លេងការសម័យទំនើបមានក្រុមល្ខោនយីកេខ្លះមិនប្រើត្រអ៊ូចំហៀងទេគេប្រើត្រសោតូចជំនួសវិញបច្ចុប្បន្ននេះប្រជាពលរដ្ឋបានយកវាទៅប្រើប្រាស់ជាមួយវង់ស្គរឆៃយ៉ាំជាបណ្ដាបណ្ដាហើយនៅក្នុងវង់ភ្លេងជួនរបាំប្រពៃណីខ្លះក៏បានយកត្រសោតូចនេះទៅប្រើប្រាស់ដែរសពថ្ងៃត្រសោតូចមានប្រជាប្រិយភាពក្នុងចំណោមប្រជាពលរដ្ឋខ្លាំងណាស់ជាងត្រដតីទៀតនៅក្នុងវង់ភ្លេងអាយ៉ៃនិងនៅក្នុងវង់ភ្លេងការសម័យទំនើបត្រសោតូចមានមុខងារផ្ដើមចេញបាត់មុនគេបង្អស់ឧបករណ៍នេះមានរូបរាងតូចប៉ុន្តែមានសំនៀងខ្លាំងមានដំណើរសាច់បត់ញឹកចង្អៀតជាងត្រដតីខ្សែសំនៀងរឹតបានពីរយ៉ាងកាលណាគេយកវាទៅប្រើប្រាស់ក្នុងវង់ភ្លេងមហោរីគេត្រូវរឹតខ្សែសំនៀងរឹតសោកាលណាគេយកវាទៅប្រើប្រាស់ក្នុងវង់ភ្លេងការសម័យទំនើបគេត្រូវរឹតខ្សែសំនៀងរឹតស្មើត្រឆេអ៊ូត្រឆេអ៊ូនេះមានទំហំតូចជាងត្រសោតូចប៉ុន្តែធំជាងត្រឆេសោត្រឆេអ៊ូប្រើប្រាស់បានតែក្នុងវង់ភ្លេងមហោរីតែប៉ុណ្ណោះត្រឆេអ៊ូនេះមានដំណើរសាច់បត់ដូចត្រអ៊ូសុទ្ធសាធនិងរឹតខ្សែសំនៀងក៏ដូចគ្នាដែរឥឡូវនេះស្ទើរតែបាត់បង់វត្តមានពីក្នុងសង្គមយើងទៅហើយត្រឆេសោត្រឆេសោមានទំហំតូចជាងគេបំផុតហើយក៏លឺខ្លាំងជាងគេដែរត្រនេះប្រើប្រាស់នៅក្នុងវង់ភ្លេងមហោរីនិងនៅក្នុងវង់ភ្លេងល្ខោនបាសាក់
នៅពេលល្ខោនបាសាក់ទើបតែមកដល់ភ្នំពេញរវាងឆ្នាំ1930ត្រឆេសោមានមុខងារសំខាន់ក្នុងការផ្ដើមចេញបទមុនគេក៏ប៉ុន្តែមកដល់បច្ចុប្បន្ននេះបែរជាត្រអ៊ូចំហៀងជាអ្នកផ្ដើមបទវិញត្រឆេសោនេះមិនមែនមានកំណើតដំណើរគ្នានឹងកំណើតល្ខោនបាសាក់ឬហៅថាល្ខោនទ្រើងឃ្លោកនោះទេប៉ុន្តែវាមានកំណើតដ៏យូរលង់ណាស់មកហើយក្នុងវង់ភ្លេងមហោរីរបស់យើង